គេសួរថាថៃបានមកប្រទេសតើអញ្ចឹងគេថាក្នុងលោកនេះមនុស្សល្ងង់ច្រើនជាងមនុស្សឆ្លាតមែនបីអញ្ចឹងមកបន្លប់អស់មកប្រទេសចំណាយនោះមហាចំណាយ4000វ៉ាត់ជាងបងប្អូនចាណាមើលចំណាយរកប្រយោជន៍ក្នុងរឿងចំណាយហ្នឹងឃើញណាអត់ទេអញជឿចេះធ្វើធ្វើទៅអញ្ចឹងអញ្ចឹងបានខ្ញុំខ្ញុំថាបើខ្ញុំកាន់ការងារប្រទេសជាតិខ្ញុំបយលប្រជាប្រដ្ឋតយលខ្ញុំអត់បំបាត់ទេណាសាសនាក៏ប៉ុន្តែបយលឲ្យអ្នកឯងយល់ទៅវិញអ្នកឯងយល់លុយហ្នឹងបើវាយយកទៅធ្វើការងារសង្គមទៅវិញបានប្រយោជន៍ច្រើនណាពីព្រោះវត្តណាគ្រាន់តែជាកន្លែងរៀនសូត្រក្នុងការធ្វើសេចក្តីល្អតែប៉ុណ្ណោះសួរថាសេចក្តីល្អដែលរៀនសូត្ររួចហើយទៅធ្វើណាធ្វើក្នុងជីវិតរស់នៅក្នុងសង្គមដល់ពេលយើងឥឡូវណាសេចក្តីល្អគឺមានតែថ្ងៃធ្វើបុណ្យនឹងងន់បុណ្យនឹងពិធីសាសនារមងដូចបដិជ្ញប្រគុណឃូសភាពគាត់និយាយថាម៉េចក៏មិននិយាយដើមគេប្រយ័ត្នគេស្អប់អ្នកក៏និយាយដើមគេគេស្អប់អូនហើយបាបទៀតគ្រាន់តែនិយាយមកមីងមាំងដឹងកូនពីណាឈាមឯងក៏ថោកណាស់កើតកូនមកមរៀលមរៀលលងងក៏លងងចង់បានមុខក៏ចង់បានមុខកូនពីណាគេគ្រូសភាពហ្នឹងលងងចុយតម្រាយបងប្អូនព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យអស់អញបង្រៀនឲ្យអស់អញអញធំទុកធំអញតូចទុកតូចអស់អញអស់ទុកអញ្ចឹងបង្រៀនឲ្យអស់ទុកអស់អញណែក៏និយាយដើមគេយ៉ាត់គេស្អប់អូនអញហ្នឹងអញហ្នឹងបើយើងបង្រៀនវិញយើងថាណែក៏និយាយដើមគេវាជាអំពើអសីលធម៌មួយដែលវាបង្កើតបញ្ហាទៅដល់ក្នុងសង្គមអានេះមិននិយាយអញ្ចឹងទេណាណែយ៉ាត់គេស្អប់អូនយ៉ាត់គេស្អប់បង្ហាញប្រយោជន៍ផ្ទាល់ខ្លួនឲ្យមនុស្សហ្នឹងកើតអញពីព្រោះគេដឹងថាមនុស្សហ្នឹងវាគិតពីរឿងអញណាស់អញ្ចឹងប្រាប់ថាយ៉ាត់គេស្អប់ខ្លួនណាដល់ពេលព្រះសម្មាសម្ពុទ្ធវិញណាលោកបង្រៀនឲ្យចេញទៅក្រៅចេះចេញទៅក្រៅជាមនុស្សរស់នៅត្រូវមានសីលធម៌កុំបង្កការឈឺចាប់ដល់អ្នកដទៃសម្ដីណាដែលធ្វើឲ្យមានការឈឺចាប់ដោយចេតនាចំពោះមនុស្សដែលគ្មានកំហុសចំពោះមនុស្សល្អវាធ្វើឲ្យបរិយាកាសសង្គមនឹងវាយ៉ាងម៉េចយ៉ាងម៉េចកុំបង្ហាញថាអ្នកធ្វើអញ្ចឹងយ៉ាត់គេស្អប់អូនបង្ហាញឲ្យកើតអញពីព្រោះលោកដឹងថាមនុស្សវាមានអញធំធំណាស់ដល់ពេលឮតែគេថាហេប្រយ័ត្នគេស្អប់អញអញ្ចឹងអញឈប់ធ្វើហើយហ្នឹងអញ្ចឹងបានខ្ញុំក្នុងចលនារបស់យើងឲ្យតែពីណាបង្ហាញប្រយោជន៍អញខ្ញុំស្អប់ទាំងអាអ្នកនិយាយខ្ញុំស្អប់ទាំងអាអ្នកដែលមនុស្សនិយាយអញ្ចឹងរួចហើយតាក់បានមកដាក់ខ្ញុំតណាស្អប់ទាំងអ្នកនិយាយស្អប់ទាំងអ្នកដែលមនុស្សនិយាយអញ្ចឹងរួចហើយតាក់បានគាត់មកឧទាហរណ៍ដូចយាយមួយគាត់នៅផ្ទះតរគាត់ក៏អត់ចូលរួមប្រជុំទេហើយនេះឡើងយាយយាយឯងអត់ព្រមចូលរួមធ្វើនយោបាយទេយាយឯងអត់មានគិតទេតោះតាគេយកកម្មចដាផ្ទះយាយឯងបង្ហាញប្រយោជន៍ដើម្បីឲ្យយាយនឹងមកបានយាយឯងមកហ៎យាយឯងកំភៃឥឡូវគេយកដល់ចិត្តសៀមរាបហើយតា3 4ខែទៀតដល់កម្មចដាផ្ទះយាយឯងហើយបង្ហាញណាឲ្យយាយនឹងភ័យដល់ពេលយាយនឹងគាត់គិតពីដូចមែនណាថ្ងៃមុនគេយកទៅនោះចិត្តដល់អញណាដល់ពេលយាយនិយាយចាំមើលខ្ញុំធានាតា2ខែទៀតដល់កម្មចដាផ្ទះយាយឯងបើយាយឯងមិនចូលរួមយាយនឹងគាត់មើលចុះមើលឡើងហ្នឹងតំណងប្រយមកខ្ញុំស្អប់ទាំងអានិយាយនេះស្អប់ទាំងយាយនោះទៀតខ្ញុំថាមានកាចាស់នេះវើយតើប៉ះប្រយោជន៍វាបានវាមកវិញមនុស្សអីអញ្ចឹងមនុស្សអញ្ចឹងចូលមកចូលមកចលណាយើងខ្ញុំច្អល់មុខហ្មងបើសំរៀងស៊ីកឹមសុខាគេបង្ហាញប្រយោជន៍អញ្ចឹងគេដុតឲ្យប្រជារដ្ឋភ័យឲ្យចូលមកខ្ញុំវិញខ្ញុំថាបើអញគិតរបៀបហ្នឹងហ្នឹងអញអត់ត្រូវមកទេណាអញអត់ត្រូវមកទេពីព្រោះអញមានប្របាកក្នុងសង្គមហ្នឹងបើអញតាក់ទងជាមួយគណៈបកប្រជាជនហិតទៅស្រួលទៀតប៉ុន្តែជាសិលធម៌ដើមឈើធំត្រូវមានមលប់ធំអ្នកប្រាជ្ញត្រូវតែជាទីពឹងរបស់អ្នកសក់ខ្សោយអ្នកមានត្រូវតែជាទីពឹងរបស់អ្នកក្រមោទនភាពទាំងអស់ដែលកើតមកពីគុណសម្បត្តិទ្រព្យសម្បត្តិដែលយើងមានមិនមែនជារឿងត្រឹមត្រូវទេ
miên nè mình men sầm rạp út kia đi miên nè mình sầm hẹp lòng trang ở kê bằng hờ khuôn tê miên nè sầm hẹp chui nạc rô hãy chua đi ấy hả hãy chạy hả sầm hẹp bằng hiên nè là nguồn nhóm ọt miên prap nhóm ọt miên prap bì bà giọt nhà ấy nhá hối thơn chạy sắp bàn bà giọt kê sầm lanh kê nhóm ọt anh giấy á nhóm sọ bà nàng giấy chăng á bà anh giấy là biết năng anh màu thử ấy hả sao là thua đó sắp ngay mà nữa riêng bàn sở nhà bắt thông thông á tục uột kê nè riêng bàn sở nhà bắt thông á tục chui à là ngông nhẹ miên là xa xót prác là xa khlâu mà nước đài máu khá nông mà nhẹ xa ca bài nâng nhông cử rụp nà bông ôn khá nhông mạnh đai này dây bằng hán bì bà giói tốt luôn hai ai mà nước máu đây bì bà rùa kà nà khá nhông bằng hán bà giói tốt luôn hai mà nước máu á cứ khá nông à râm bó khá nhông ốc tâm lai mong ốc tâm lai mong chân bán khá nhông khơn mà nước mà nhẹ tới xa lành kế rút hai viên bằng hán bì xây xây chìa rồi bó viết đàm bay ai mà nhẹ nâng xa lành bìa ôn nà bà ca chờ mũi ôn mũi bóng á bóng áo nì bóng miên rôn chạy bóng nôm ôn ta đá lên ta đi bóng nôm ôn ta đá lên ta đâu anh thật chơi mà ai á anh ấy thao mong bà anh chỉ xây nâng bên nhá ba viên dây chăng coi nghiêm mong ôn nà ôn anh ca chờ mũi bóng á bóng rụp sạt bóng á miên chùm này đằng át ôn anh bằng bàn trọp sầm bắt bà bóng tràn bê ca rồi hai rôn chạm mùi nâng á mai ai mà bóng bóng tinh lan ai ổn anh cầm khoa ổn anh ta lên cho đi anh trông á bà nhóm chia sẻ ấy nhóm thác bóng á bóng miên áo cắt như vậy mà đoàn tiệt bóng miên áo cắt như vậy mà đoàn tiệt bóng như vậy nè bóng bà thao luôn ai nhá nè sấy là việc thao tiếp á bóng như vậy chẳng cái việc tay á bàn tay á bóng mơ mà sấy khi nhóm ạ khi nhóm sẽ lãnh cứ sẽ lãnh phép chìa bóng sẽ lãnh phép chìa bóng sấy phép chìa bóng sấy để giấc chân bị bóng mình bàn át tắc chờ đợt bòn chầm nách đăng bòn sấy để chìa bòn bòn công bần thêm sấy đái mình men chìa bòn bần tay còn tài chia rồi bọc bòn rôn chặt lôi cả anh đang còn tài chia rồi bọc bòn thì bần tay mình men chìa bòn nhóm sờ lạnh phép chìa bòn bên ná bong bằng hàn sấy chia là bọc bong ao mà nhóm miên này tha bong cất tháp hiếp chia bong á mình ác sầu tiên mình nuôi sấy đi bàn tê tôi ta bật thêm sấy chia là bọc bong á mà lơ bong tiệt bong đăng thà bong thao kìa bong bật thao luôn ai hỏi bong chong ai kê ao tầm lại bong bờ cuốn ta luôn bong bong mình cứ rốt luôn ai phải năng tại ao cái nhà tay cái rộp mạch bà sấy thao tiếp á vì chỉ cưu nâng bong nâng ơi đại bong bằng hàn là biếp nâng á vì tớ á chồng đại sấy khi nhóm á khi nhóm sẽ lánh cứ sẽ lánh phép chỉ bong chắc khi em ai bong vậy mà xa tiệt vậy á bần tay cả bị muôn máu khi em ai bần tụ bong mà rồi á à lỡ á cho dạng tách nát chặt sập cho á nơi á chặt sập cái bong á bong công bằng hàn ពីស្អីជារបស់បងខ្ញុំស្រឡាញ់ភាពជាបងបងក្រខ្ញុំទៅក្រជាមួយបងបងធ្លាក់ដណ្ដៅខ្ញុំទៅធ្លាក់ដណ្ដៅជាមួយបងបងធ្លាក់ទឹកខ្ញុំធ្លាក់ទឹកជាមួយបងយើងមានទាំងអស់គ្នាយើងក្រទាំងអស់គ្នាបងកុំបង្ហាញស្អីទាំងអស់ចិត្តខ្ញុំតែប្រងទៅជាមួយបងដោយភាពជាបងឥឡូវបងបង្ហាញខ្ញុំពីស្អីជារបស់បងធ្វើឲ្យតម្លៃរបស់បងចុះទី1បងមិនអោយតម្លៃខ្លួនឯងទី2បងមើងងាយខ្ញុំប៉ុន្តែនេះគឺមកពីបងមិនទាន់សិក្សាអំពីតម្លៃខ្ញុំអោយឱកាសបងនិយាយសាទៀតស្រីដែលមានកលីបប្រុសនិយាយរបៀបនឹងស្រីមើងងាយអញ្ចឹងបានខ្ញុំនិយាយថាពេលដែលយើងស្រឡាញ់អ្នកណាមួយយើងមើលទៅឃើញគុណសម្បត្តិរបស់បុគ្គលហ្នឹងណាយើងមើលឲ្យឆ្អែតមើលឲ្យឃើញថាគឺជាបុគ្គលមានតម្លៃស័កសមស័កសម
នឹងទទួលបានសេចក្តីស្រឡាញ់របស់ខ្ញុំប៉ុណ្ណឹងឯងកុំឲ្យមើលទៅនាងនឹងរួចហើយមើលឃើញថាតើអញនឹងបានស្អីពីនាងនឹងសូមគ្រាន់តែមើលឲ្យឃើញថានាងមានតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់របស់អញទទួលបានមកនាងនឹងសមណាស់នឹងទទួលបានសេចក្តីស្រឡាញ់របស់អញកុំឲ្យមើលឃើញថាតើអញបានស្អីពីនាងនឹងរួមទាំងទ្រព្យសម្បត្តិរួមទាំងរូបសម្បត្តិរួមទាំងចរិយាសម្បត្តិដោយនឹកឃើញថានាងនេះបើការជាមួយអញចេះចិញ្ចឹមកូនចេះទុកដាក់លុយស្អីក៏ដោយឲ្យតែនឹកឃើញថាមកអញគឺគ្មានទាំងអស់អត់ទាំងអស់អូនបងអត់ដែររំពឹងស្អីពីអូនបន្តិចសោះប៉ុន្តែអូនត្រូវតែជាមនុស្សមានតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ពីបងមើលទៅស្រីចេះទុកដាក់បងមិនមែនឲ្យអូនចេះទុកដាក់ដើម្បីបងទេតែនេះគឺជាលក្ខខណ្ឌស្រីដែលបងស្រឡាញ់អូនមិនចេះដើរលេងផ្ទះគេអូនមិនពេចពុចមិនមែនដើម្បីបងទេប៉ុន្តែជាលក្ខខណ្ឌនៃមនុស្សស្រីមានតម្លៃអញ្ចឹងស្លៀកពាក់សមរម្យចេះជួយសង្គមចេះអីមើលសត្វមើលគ្រប់បងមើលហ្នឹងគឺដើម្បីបងឲ្យតម្លៃអូនមិនមែនមើលក្នុងការរំពឹងថាពេលអូនមកជាមួយបងពេលអូនការជាមួយបងទៅអូនអាចផ្ដល់សេចក្តីសុខឲ្យបងអូននៅមើលថែបងអូននៅមើលថែម៉ែបងអត់ទេបងមែនសេរីធឺនឹងឯងអូនសុំតែម្យ៉ាងសុំថាអូនគឺជាមនុស្សស្រីដែលមានតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ពីបងអូស្រីលះលះដូចសេះគប់អញ្ចឹងណាកើតដែរមែនបងត្រូវការស្រីដែលមានគុណសម្បត្តិដើម្បីខ្លួនឯងណាប៉ុន្តែគឺជាតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ពីបងអាមានតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ពីយើងនឹងហើយដែលជាគុណសម្បត្តិផ្ទាល់របស់នាងម៉ែខ្ញុំបងប្អូនកបាក់បាក់ពើគេឪខ្ញុំមើលក្នុងតម្រងហ្នឹងមើលក្នុងតម្រងហ្នឹងម៉ែខ្ញុំគាត់ថាឪឯងមើលឃើញអញគាត់មានតែសេចក្តីស្រឡាញ់និងសេចក្តីអាណិតអត់មានចង់បានពីអីពីអញទី1អញអាក្រក់ណាកូនរូបរាងអញអាក្រក់ទី2កូនអ្នកក្រទី3ម៉ែរៀនបានតិចតែឪឯងមើលពីចងាយមកគឺមើលទៅអាណិតស្រឡាញ់បុគ្គលហ្នឹងហ្មងពេលណាម្ដាយខ្ញុំគាត់ស្ទាបបេះដូងប្តីដឹងគាត់ឆ្លើយតបឆ្លើយតបអាការឆ្លើយតបគេហៅថាបដិទានអ្នកបងប្អូនស្គាល់ទេបដិទានអ្នកជាធัวបដិទានអ្នកណាជាធัวនាំឲ្យកើតទៀនបងប្អូនគិតឲ្យយល់បដិទានអ្នកជាធัวនាំឲ្យកើតទៀនទៀនដូចទឹកភ្លៀងអញ្ចឹងណាទៀនវាមកយបងប្អូនត្រូវការទឹកភ្លៀងណាអញ្ចឹងបងប្អូនត្រូវធ្វើសកម្មភាពដែលនាំឲ្យកើតទឹកភ្លៀងបងប្អូនដាំព្រៃឈើច្រើនទៅដាំព្រៃឈើឲ្យច្រើនទៅកើតទឹកភ្លៀងបដិទានអ្នកគឺជាធัวនាំឲ្យកើតទៀននាំឲ្យកើតសេចក្តីល្អមកកាន់យើងបងប្អូនណាតើពេលណាបងប្អូនអត់មានបដិទានអ្នកមានន័យថាបងប្អូនជាមនុស្សអកតញ្ញូបដិទានអ្នកគឺជាចិត្តដឹងគុណសេចក្តីល្អដែលជាទានចាត់ទុកជាគុណព្រោះទានគឺចេតនាចង់ជួយអ្នកដទៃមនុស្សប្រុសម្នាក់មើលឃើញស្រីមានគុណសម្បត្តិចង់ផ្ដល់ឲ្យជាទានជាអំពើល្អជាគុណដល់ពេលមនុស្សស្រីពណ៌ត្រូវដឹងគុណឆ្លើយតបទៅវិញដឹងគុណហើយក៏មានតែពាក្យសម្ដីដើម្បីឲ្យប្តីនឹងស្រឡាញ់ខ្លួនក្នុងចេតនាគឺដើម្បីខ្លួនតដែលអានឹងអត់ត្រូវបដិទានអ្នកទេបដិទានអ្នកគឺត្រូវមើលឲ្យឃើញចម្រើចិត្តរបស់បុគ្គលនឹងរួចហើយចិត្តរបស់យើងនឹងដឹងគុណដល់ចិត្តរបស់យើងដឹងគុណប្តីគឺពាក្យសម្ដីរបស់យើងរុញចេញពីចិត្តមកហ្មងបងអើយមនុស្សប្រុសសម័យឥឡូវហ៎បងគេសម្លឹងស្រីទី1យ៉ាងតិចបំផុតក៏រូបស្អាតដែរបើគ្មានអីទាំងអស់ក៏រូបស្អាតដែរ
បើមិនអញ្ចឹងទេបើរូបមិនស្អាតទេតើមានគ្រប់សម្បត្តិតើមើលទៅខ្ញុំនឹងចេះដឹងថ្ងៃក្រោយទៅអាចជួយប្តីបាននិយាយរួមមកតើតស្រីដែលមានគុណសម្បត្តិអាចជួយទៅគេវិញបានគេមកស្រឡាញ់យើងមនុស្សប្រុសសម័យឥឡូវគឺអញ្ចឹងណាបងចុះចម្លែកអីបងក៏ខុសគេម្លេះខ្ញុំណាជាស្រីបើប្រៀបធៀបជាមួយនឹងការយល់របស់មនុស្សប្រុសសប្ងៃនេះគឺថាអន់ជាងគេបំផុតរូបក៏គ្មានលុយកាក់ក៏គ្មានចំណេះដឹងក៏គ្មានចុះហេតុអ្វីបានបងផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្ញុំបងមិនមែនមកស្រឡាញ់ដើម្បីខ្លួនឯងទេគឺបងផ្ដល់សេចក្តីស្រឡាញ់ដែលបងមានចំពោះខ្ញុំតើមានពាក្យឯណាផ្សេងទៀតលើកពីពាក្យទាំងអស់ហ្នឹងដែលខ្ញុំត្រូវនិយាយទៅកាន់បងខ្ញុំនឹងទៅយកពាក្យទាំងអស់ហ្នឹងមកនិយាយឲ្យសមនឹងចិត្តរបស់ខ្ញុំដែលដឹងគុណប្តីបងបងមិនមែនត្រឹមតែប្តីទេបងគឺជាអ្នកមានគុណក្នុងអារម្មណ៍ខ្ញុំមិនដឹងថាតើជាតិនេះខ្ញុំសងគុណបងអស់ដែរឬទេបដិទានអ្នកបដិទានអ្នកមនុស្សដែលចង់ធ្វើសេចក្តីល្អមកកាន់យើងកាលណាមានបដិទានអ្នកមកគឺហោទៅវិញអត់ចេះឈប់ទេបងប្អូនណាកាលណាគេធ្វើសេចក្តីល្អទៅកាន់បងប្អូនកាលណាយើងមានទឹកចិត្តដឹងគុណទទួលស្គាល់សេចក្តីល្អរបស់បុគ្គលនឹងដែលមានចំពោះយើងអ្នកដែលធ្វើសេចក្តីល្អហោមិនឈប់ទេបងប្អូនធ្វើឲ្យទឹកចិត្តដែលលះបង់ហោចេញមិនស្វាងហើយអញ្ចឹងគ្រប់ទាំងអស់ក្នុងសង្គមខ្មែរក៏ដែរបងប្អូនសាក់មើលបើអ្នកនយោបាយមានចិត្តចង់ជួយប្រជាពលរដ្ឋសាទរត្រឡប់មកវិញអាអ្នកនយោបាយត្រឡប់ទៅវិញអានឹងធរធរដែលវាពឹងគ្នាទៅវិញទៅមកដើម្បីកើតមនុស្សខ្មែរអត់ទេណាយើងទិញគួយយើងដឹងយើងធ្លាប់ទិញមួយចកោមតែ5,000មកដល់កន្លែងនេះមួយចកោមប៉ុន្មានមួយចកោម7,000យើងដឹងថាលើស2,000ណាក្នុងអារម្មណ៍យើងលើស2,000ណាប៉ុន្តែយើងនឹកក្នុងចិត្តថាអញទិញ10ចកោមលើសយ៉ាងច្រើន20,000 20,000អ្នកលក់គុយនៅតាមស្រុកស្រែវាមិនយកទៅធ្វើអីមានកើតទេអញ្ចឹងយើងខ្ជិលមាត់7,000យើងប្រាប់ហ្មងខ្ចប់10ចកោមមកប៉ុន្តែយើងមិនភ្លឺណាក្នុងអារម្មណ៍យើងដឹងថាគុយតែ5,000នេះប៉ុន្តែយើងនឹកឃើញក្នុងចិត្តរបស់យើងណាឲ្យទៅនេះគឺឲ្យដោយសារនឹកក្នុងចិត្តថា5,000 20,000យើងចាយមួយផ្លែតក៏ទៅអស់ដែរគ្នាអ្នកស្រែឲ្យទៅចិត្តយើងទៅមុនណាហូរទៅដល់ពេលម្ដាយត្រង់មកមីអូនណាគួយនឹងគេលក់តែ5,000តែម៉េចកុំចេះញ៉ៃញ៉ៃម៉ែឯងនៅស្ងៀមអារម្មណ៍យើងក្តៅភ្លាមអត់មានបដិទានអ្នកនឹងនាងនឹងអត់មានបដិទានអ្នកវាអត់បុកឲ្យចិត្តយើងហូរទៅវិញបើនាងនឹងចេះកលែកឃើញអញ្ចឹងណាម៉ែខ្ញុំដឹងដែរខ្ញុំដឹងថាគាត់នឹងគាត់ដឹងមិនមែនដឹងទេអាគុយនឹងវា5,000អញ្ចឹងបានខ្ញុំថែមឲ្យគាត់មកកញ្ចប់ទៀតទៅម៉ែនឹកឃើញចិត្តល្អរបស់គាត់តែប៉ុណ្្នឹងបងប្អូនចង់ឲ្យថែមទៀតមានបដិទានអ្នកគឺចិត្តល្អដែលហូរទៅពីដំបងដៃនឹងហូរទៅអត់ឈប់ទេបងប្អូនតែខ្មែរអត់ទេបើថាគេល្អនឹងនិយាយពីកងោកមាសបោចច្រែងទាត់តែបោចឯងបោចបោចតើយើងក្តៅហ្មងហ៎បងប្អូនដល់ពេលអញ្ចឹងធន់នៃសេចក្តីល្អអត់ដែលមានកើតទេក្នុងសង្គមពីព្រោះអត់អបដិទានអ្នកហ្នឹងអញ្ចឹងបានខ្ញុំថាបើខ្ញុំជានាយករដ្ឋមន្ត្រីហ៊ុនសែនណាខ្ញុំតាមទូរទស្សន៍យ៉ាងតិចបំផុតមួយអាទិត្យម្ដងខ្ញុំត្រូវតែនិយាយអប់រំប្រជាពលរដ្ឋខ្ញុំដើម្បីឲ្យកើតធម៌ល្អក្នុងសង្គមរស់នៅមានសុខសាន្តក្នុងផ្លូវចិត្តធ្វើឲ្យប្រទេសមួយនេះប្រជាពលរដ្ឋមានភាពកក់ក្ដៅមិនដោយពិភពលោកផ្សេងៗជប៉ុនក៏ដោយអាមេរិកក៏ដោយអូស្ត្រាលីក៏ដោយកាណាដាក៏ដោយមានសេចក្តីសុខតែផ្លូវកាយទេលុយចាយមិនអស់ទេផ្ទះមានឡានជិះតែអត្រានៃមនុស្សស្លាប់ខ្លួនច្រើនណាស់វាអត់មានអាភាពបងប្អូននៅក្នុងប្រទេសវាអត់មានភាពកក់ក្ដៅខ្ញុំថាបើខ្ញុំកាន់ការងារប្រទេសជាតិខ្ញុំតនីរឿងសេដ្ឋកិច្ចលេខ1ស្រុកខ្មែរស្រុកអឹមមកពិភពលោកខ្ញុំអត់តនីទេប៉ុន្តែឲ្យរឿងខ្វះស៊ីខ្ញុំថាអត់ទេក៏ប៉ុន្តែខ្ញុំតនីអារឿងសុខសានក្នុងផ្លូវចិត្តជាងគេមួយពិភពលោកខ្ញុំតនីពីព្រោះខ្ញុំស្គាល់សេចក្តីសុខរបស់មនុស្សច្បាស់ណាស់ជំរកផ្លូវកាយមិននាំឲ្យមានជំរកផ្លូវចិត្តឡើយសេចក្តីសុខនៃផ្លូវចិត្តរបស់មនុស្សកើតមកពីការយល់គ្នាហើយកើតតែពីពីរទី1ភាពល្អអកល្អអឿនត្រូវគ្នានៃគូជីវិតរបស់ពួកគេទី1
ាលណាគេមានគូជីវិតរបស់គេដែលយល់គ្នាគេមានភាពសុខសាន្តល្អឧកល្អឿនក្នុងផ្លូវចិត្តទី2គឺសហគមន៍របស់គេបងប្អូនមិត្តភ័ក្តិរបស់គេជាមនុស្សដែលអត់ចេះកេងគ្នាយល់គ្នាកាលណាមួយធ្វើល្អទៅមួយទៀតចេះបដិទានអ្នកត្រឡប់មកវិញសង្គមនឹងមានភាពកក់ក្ដៅក្នុងជីវិតតាពីហ្នឹងទេអស់ហើយភាពកក់ក្ដៅក្នុងជីវិតរបស់មនុស្សទី1មានគូស្នេហ៍ដែលយល់ចិត្តគ្នាប៉ុន្តែបងប្អូនបងប្អូនត្រូវយល់អំពីរបៀបនៃការធ្វើឲ្យបានក្នុងជីវិតមនុស្សមានតែពីរហ្នឹងហើយបងប្អូនសេចក្តីសុខភាពស្កប់ស្កល់ដែលកើតចេញពីគូស្នេហ៍ដែលយល់គ្នាប្តីលះបងប្រពន្ធបដិទានអ្នកឆ្លើយតបបដិទានអ្នកគឺជាចិត្តដឹងគុណប្រពន្ធធ្វើសេចក្តីល្អទៅកាន់ប្តីមុនប្រពន្ធប្តីមើលឃើញជំរឿទឹកចិត្តរបស់ប្រពន្ធលំហោទឹកចិត្តដែលមានចំពោះប្តីប្តីបដិទានអ្នកចិត្តដឹងគុណត្រឡប់ទៅវិញសេចក្តីល្អមិនចេះរីងស្ងួតទេបងប្អូនកាលណាមួយធ្វើល្អទៅមួយឆ្លើយតបមិនចេះរីងស្ងួតទេជាសេចក្តីសុខទី1ក្នុងជីវិតរបស់មនុស្សពីរអ្នកដែលប្រពន្ធបានសុខហើយវាត្រូវក្រុមគ្រួសារទៀតដល់ក្នុងក្រុមគ្រួសារបងប្អូនជុំវិញមិត្តភ័ក្តិបងប្អូនហ្នឹងសឹកតែជាមនុស្សដូចគ្នាយល់គ្នាដល់ពេលអញ្ចឹងទៅណាក៏វាស្រួលពេញប្រទេសដល់ពេលអញ្ចឹងទៅវាស្ងប់ទៅអារម្មណ៍ហ្នឹងជាសេចក្តីសុខទីបំផុតរបស់មនុស្សពីព្រោះយើងមិនអាចធ្វើឲ្យមនុស្សនឹងដាក់ឆ្នាំទៅវាលែងងាប់ទេវាត្រូវតែងាប់ហើយនឹងធ្វើម៉េចទេអញ្ចឹងសេចក្តីសុខរបស់មនុស្សពិតប្រាកដគឺមានតែពីរហ្នឹងសេចក្តីសុខកើតមកពីភាពស្កប់ស្កល់នៃគូស្នេហ៍និងសេចក្តីសុខកើតមកពីសហគមន៍គឺមានន័យថាបងប្អូនក្រុមគ្រួសារទាំងជុំវិញនឹងសត្វដំណឹងល្អដែលយល់គ្នាតែបានពីរហ្នឹងបងប្អូនគឺភាពស្កប់ស្កល់កើតមានហ្មងទៅពេទ្យក៏អញ្ចឹងទៅសាលារៀនក៏អញ្ចឹងវាតែងតែមានខ្លះហើយនឹងល្អនឹងអាក្រក់ប៉ុន្តែដល់ពេលមនុស្សល្អច្រើនអានឹងក្រក់ជាតិចទៅតិចទៅដូចនៅស្រុកគេរហូតដល់រកគុកដាក់ម្បានអឺដូចបាត់គុកវាអត់មានអាណាធ្វើបាត់ល្មើសសោះប៉ុន្តែដូចខ្ញុំនិយាយខាងដើមអញ្ចឹងណាបងប្អូនត្រូវយល់ពីរបៀបនៃការបានបងប្អូនចាំបានអានឹងតែបងប្អូនត្រូវយល់ពីរបៀបនៃការបានបើមិនយល់ពីរបៀបនៃការបានទេបងប្អូនអត់អាចបានបានទេឧទាហរណ៍បងប្អូនដើរក្នុងព្រៃចូលទៅដល់ភ្លាមអារម្មណ៍របស់បងប្អូនទី1គឺទេសភាពព្រៃខៀវស្ងាត់ព្រោះមនុស្សអត់ទាន់ទៅដល់ស្អាតណាគឺមើលទៅត្រជាក់ភ្នែកហ្មងទី2គឺបរិយាកាសខ្យល់មកវាស្អាតមានពពកមានអីហ្មងបងប្អូនដើរទៅទទួលអារម្មណ៍ប្លែកហ្មងក្នុងនឹងគឺស្រួលអារម្មណ៍ពេលឃើញបងប្អូនស្រួលអារម្មណ៍យើងសួរបងប្អូនថាបងប្អូនបងប្អូនស្រឡាញ់បរិយាកាសនៅទីនឹងបែបនឹងអត់អូខ្ញុំស្រឡាញ់ខ្ញុំចង់បានបរិយាកាសចឹងចង់បានព្រៃឈើបៃតងចង់មានខ្យល់អាកាសស្អាតចឹងខ្ញុំចង់បានណាអើបើចង់បានណាត្រូវធ្វើរបៀបនៃការបានដើរទៅមុខបន្តិចទៅកេះតែកេះបោះភុជឆេះព្រៃម្ដុំដើរទៅទៀតកេះតែកេះដាក់ភុជទៅនោះម្ដុំបន្តិចទៅក៏ចាប់បាយក៏វត្តទៅនោះទៅទៅជុះអាចដាក់កន្លែងនេះទីទៅជុះអាចកន្លែងនោះហើយហែងថាចង់បានបរិយាកាសស្អាតដល់ហែងដុតព្រៃឈើហើយហែងអត់ដឹងថាអានឹងវានាំឲ្យបរិយាកាសកន្លែងនឹងលែងស្អាតទេអីមនុស្សម្នាក់ម្នាក់ចង់បានសេចក្តីសុខក្នុងសង្គមចង់បានដំបងដៃសេចក្តីសុខទី1គឺតំណាក់តំណងល្អល្អឿនក្នុងគូស្វាមីភរិយាគូជីវិតហោះឥឡូវហែងចង់បានចង់បានចាប់ដើមពីបកកើតភ្លើងទៅចង់បានព្រៃនឹងឲ្យវាស្ងប់ស្ងាត់មានទេសភាពល្អទេសភាពខៀវប៉ុនអញចាប់ផ្ដើមពីដុតភ្លើងព្រៃទៅចង់បានគូស្វាមីភរិយាដែលល្អឧកល្អឿនប៉ុនបើកភ្នែកមើលស្រីបើប្រុសមើលស្រីមីមួយនឹងមានស្អីណាចាប់កើមកើតកតិចភ្លើងណាមីនឹងរូបស្អាតមីនឹងកូនគេអ្នកមានមីនឹងវិចេះអញ្ចេះមីនឹងវិចេះអញ្ចោះបងប្អូនណាតើបងប្អូនមានអាកំណត់អញ្ចឹងណាមីស្រីនឹងវាមើលមកវិញណាវាដឹងថាប្រពន្ធនឹងវាស្រឡាញ់អញរឿងអីកើតរឿងហើយអូអានេះស្រឡាញ់អញរូបស្អាតស្រឡាញ់អញទ្រព្យសម្បត្តិដូច្នេះអញចាប់បោះនឹងឲ្យជាប់ទ្រព្យសម្បត្តិក៏អញអត់ឲ្យអស់ទេអញឲ្យតិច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 វាកើតអាធមមិនຕົកចិត្តគ្នាណាអញ្ចឹងបើស្នាជាបងប្អូនចង់ឲ្យស្នេហារបស់បងប្អូនវាល្អល្អគឺត្រូវដំបងដៃត្រូវបង្កើតធម៌ដែលនាំឲ្យកើតអានឹងរួចហើយចាំគិតរឿងគេក្រោយដំបងដៃគឺមើលទៅគឺផ្ដាល់ឲ្យហ្មងផ្ដាល់ឲ្យជាទៀនហ្មងជាលំហផ្លូវចិត្តអញ្ចឹងខ្ញុំចេះតែប្រាប់ពាក្យថា
chia sẽ cái đấy sẽ là lạnh muối đại nhóm miên trong bộ nè. Mình mang chia sẻ cái đấy sẽ lạnh muối đại nhóm rừng băng thả bàn mà bị nè. Bàn nhóm sẽ lạnh nè. Anh nâng cái hai sẽ lạnh là mấy khuôn này. Bên nà dương miên làm hồ tất chất mà cứ thả mơ khơi mà nước sợi nâng. Mà nước nâng miên quân là giọng bắt với chết chui bong chui bong không cửa xa viên. Ôi mưa tất nhiên viên cầm rọt cầm sọt cầm rò. Anh nất á. Bà khăn ông cửa xa bong ôn. Chỉ tu tơ mình được ổn á. Chà mơ ta ảnh à riêng bán tích chiến kê nâng á. Anh nâng ngay là ổ chiến kê khăn ông khổ xa. Vì phụ viên lãnh ta là vua thư ca nghĩa dô lối ai phá ôn bóng vi hiền. Hay à phá ôn bóng vi riêng nâng bóng ôn vi chờn. Phía chờn mình tặng ổ hê. Cứ vi ác chi chuan lưu cầm lãng ra bóng vi bàn hời. Chẳng hai bàn phía chờn ta vi riêng rùi cháy hà ta bạc thầm ngoan. Vì phụ lẹ cả nạ viên chẳng tăng khám mà. Hay lẹ cả nạ bóng xảy viên nâng á. Tham bản ban riêng sốt chớ nó nâng châm bảo nó cứ châm hốt. Châm hốt. Đó bè bảo ôn bà nó chui tích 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 với cà bồn bát tay. Chẳng. Bị phụ chất viên thằng chân. Hùa xa về dắt cho ngó bị sốt chất tầng cùi riêng cái này. Kết mơ mơ. Bân tay mẹn tầng ổ hay nà. Vì miền ạc la vì riêng hơi vì tổ lọc mà rô khu xa bình tay. Bân phía chân. Cứ ạ bông xoay nâng. Nhiê cổ phong ạc bàn riêng sốt ấy sắp khủng nâng nó xa hương châm khu xa nâng. Đó bè mà nước bảo mơ bị chậm ngài tầng. Sẵn nó không nên xảy nâng nè. Nhiều mơ sắp cổ bạc giang. Khi nông cổ xa. Đó anh chẳng chọn phá đó xì cái đây sắp áo. Chọn phá đó phép gọt cái đáy mùi áo. Tới khi nông lùm án nâng. Ta bảo bốn nâng. Dô bì tầm lấy tất chật. Dô bì bà đệ tiền nhạc để thuơ áo ca. Tất chật. Khi nông ca phá đó áo hô chanh mình chúc. Niêng đăng chẳng niêng mơ chầm rơi tất chật đây. Rùa cháu cháu tốt. Ta miên chầm rơi tất chật miên hơi. Cả áo bà đây ta lọc mà vinh cái đó. Tức đây nó cứ đăng mỏng. Đăng thả ôn áo này áo đây cái đây sẵn lành. Mình mến áo đây phép ạ thamà này dũng. Cứ áo đây sao dũng bị ả rộng bà đây. Ta bên áo bà đây bó trời chăng. Đây dũng bị tầm lây thả mà nước xây. Nó cứ chia mà nước để cua bà đào áo khăn á. Ta bên chăng cái cái ạ thua. Sọc xa anh đang chi vật tới. Ta bên dương sầm lăng vinh. Ý xây nó anh cá bà đi bà nụ. Cá rước á. Ta bên xây nó bị mơ mà vinh. Ba xây nó hiền khăn tới chứ. Mơ nghe bà nâng bà đào. Đó bên chân bên khát cá thò là ồn à. Trong bán sẽ cái đây sốc khăn ông khổ xa. Bên là chập đám. Bị đốt lương phê vô tờ. Tần nâng nghe được nhóm dây thả trong bán sẽ cái đây sốc. Bên là đá tờ rô tờ tốt. Bọn bọn bất chỉ bán trong bán sẽ cái đây sốc. Bên trong bán sẽ cái đây sốc thơ. Thơ tờ môn. Hai mà nụ sợi khá bọn bọn nụ sợi khá. Sợi khá. Bọn bán tập đây chân á. Bộ bán tập đây là ôn chăng mơ ta khơi sẵn là nhận nặng trong bàn ấy đã ụt về kì. Chập đàm tròn chí lý nè. Bộ đây khá nhóm á là ôn mơ khá nhóm á bong sẵn lanh khá nhóm á mà đá nhóm thư ấy áo nhóm ta đá lên nhé sắp ngày. Ôn chênh cho kì chóng thạp ở đây kia nó ôn dừng kê phong. Kê nó chăng á. Anh ni. Chập đàm bật thao khuôn ái mùn. Tha khuôn ái mình chập bạch miên quân là xâm bạch ấy đi. Khá nhóm khá miên quân là xâm bạch ấy đi sắp ngày cứ chăm ở thơ khuôn chăng tới. Tốc ta run mùi nâng áo quá ta cứ ok mò. Xua ta phó nâng phải thao bà nà nhây phải ra chẳng. Hay màn tất nhiên chôn ôn ta nè chôn ôn ta nó hỏi nhông khôn kịp phó ha. Bọc ta chỉ dạy cách đây bà thân nà rạp bọc mà nữ sấy ná. Cứ bê nà ôn thở ca lối bóng thở ai lơi. Bê nà ôn bạ chất bóng nơi chất ôn. Bê nà ôn dũng bóng nơi chút tập nè. Dạ ôn ta phó nà có thao bé. Mì sấy thao là biếp nâng là biếp tập hình chăng là hôn. Nơi các bài ôn ta là hốt hay ôn thế ấy. Ôn ám miên ấy, ôn miên run mùi nè. Ôi, thao chơi đầm rai, thao cơ hà. Nhóm mà nhóm khơi bảo ơ đi phì khá là dạp dạp á bông ôn ôn miên chùm hô á. Nhóm ta khơi ôn miên chùm hô á, nhóm thả bảo nó dạp mong. Ôi bà bôn nhóm dạp nà bông ôi, ọt dù là ơ đi phì đi. Nhóm thả môn đồ bông anh sẽ đạp vậy đó nà. Đó là dù mên tên, à bà bôn nâng ôn miên dù là ơ đi phì ấy hơi. À bà đây nâng còn ư, ta chùm mùi kìa. Anh thơ ơi, vì niêng rốt rốt nhạc hay ăn đi. Vậy ở chỗ bá bông ôn bực nhóm dịp đấy vậy chỗ bá. Ôn á. Sạp bông ở toàn à. Ôn sạp bông ở toàn à. Quát á. Ất miên này dây phía xa ổng lế nà ôn. Quát dây phía xa khám ai à. Sạp bông chỗ bá. Đó cầm rắt á. Bông vô ôn ái bông luông luông ôn ái nhá. Ôi sạp quát á. Tại anh ấy mà sạp á. Ngay nè trong cái áo á. Bắp ôn ở chỗ bá. Bà bóng tới hùa bà đồng tài nâng á, hỏi ôn nơi tàn chân tiết á. Mẹn ôn thao cái bóng thao. Sấy là biếp nâng hay bóng nơi tàn tàm. Tá ôn miên tầm lại giấy, khi ai bị rốt mùi nâng. Sấy bà xanh tiết của kê miên này ôn.
អូនធ្វើឲ្យមានតម្លៃដាប់បងឲ្យទាន់ថាបងចង់និយាយអីគាត់ហ្នឹងនិយាយភាសាខ្មែរណាអូនមិនមែននិយាយភាសាអង់គ្លេសណោះនិយាយចាស់ចាស់ណោះអ្នកស្រីអលហាមកម៉េចក៏គេដឹងថាគាត់កំពុងតែនិយាយអីក្បាលគេនោះសោះអ្នកស្រីហ៊ានអត់ចេះអីផងម៉េចក៏គេដឹងថាគាត់និយាយអីចុះអូនឯងចាប់បរិញ្ញាបត្រអីនេះហាម៉េចបានមិនដឹងថាគាត់និយាយអីបងមិនឲ្យអូនតាមគាត់ទេបងមិនឲ្យអូនគាំទ្រគាត់ទេតែដាច់ខាតអូនត្រូវតែស្ដាប់ឲ្យដឹងថាគាត់និយាយអីមកប្រាប់បងថាគាត់និយាយអីគាត់និយាយភាសាខ្មែរអូនមិនបានអូនស្ដាប់មិនបានមិនដឹងថាគាត់និយាយអីស្រីដែលបងស្រឡាញ់ខ្លួនរឹកអញ្ចឹងហ៎អូនទៅស្ដាប់បងច្បាស់អ្នកស្រីក៏ស្ដាប់បានអូនមានដល់ប៉ុណ្ណឹងអូនស្ដាប់មិនបានបងអោបស្រីអញ្ចឹងកាត់ទី1អូនអត់ឲ្យចម្លែកខ្លួនឯងបើអូនអត់ឲ្យចម្លែកខ្លួនឯងតើអាចឆ្កែណាវាឲ្យចម្លែកអូនហ៎អូនគិតទី2អូនអត់ឲ្យចម្លែកប្តីប្តីស្ដាប់យល់បើអូនស្ដាប់ប្តីបើអូនឲ្យចម្លែកប្តីប្តីប្រាប់ឲ្យស្ដាប់អូនស្ដាប់ហើយស្ដាប់នេះណាបងមិនមែនឲ្យអូនតាមគាត់ទេបងក៏មិនមែនឲ្យអូនតាមបងដែរគ្រាន់តែឲ្យស្ដាប់ថាគាត់និយាយអីបើប៉ុណ្ណឹងអូនធ្វើមិនបានទី1អូនមើងងាយខ្លួនឯងអូនអត់គោរពខ្លួនឯងផងអាចខែណាគោរពបងអោបមនុស្សចរិតអញ្ចឹងថោកទាំងបងអូនបងតែលក្ខណ្ឌអូនស្ដាប់ឬមិនស្ដាប់បើអូនមិនស្ដាប់ទេបែកគ្នាពេលហ្នឹងពីព្រោះបងមិនអាចបខោកតម្លៃរបស់ខ្លួនដោយទៅអោបស្រីរបៀបហ្នឹងទេអូនស្ដាប់បងឲ្យទាន់ចិត្តទាំងអស់នេះណាបើចំពោះអ្នកដតីបងមិនខឹងដល់ម្លឹងទេបងមិនតាមដល់ម្លឹងទេអូនមើលឲ្យច្បាស់ស្រេចលឺៗមកណាតែជាចិត្តស្រឡាញ់ណាអូនចិត្តស្រឡាញ់មិនមែនចិត្តស្អប់ទេប៉ុន្តែអូនធ្វើឲ្យហួសហេតុណាមនុស្សដែលមានសេចក្តីស្រឡាញ់គឺក្តៅអញ្ចឹងអូនយល់អត់បើប៉ុណ្ណឹងអូនតាមមិនទាន់ពាក្យដែលបងចង់និយាយទេអូនមិនសមជាគូជីវិតរបស់បងទេមនុស្សប្រុសអញ្ចឹងមានចំហណាបងប្អូនបងប្អូនទៅរស់ស៊ីជាមួយវាក៏ដោយតែអីមួយវាក៏ដោយវាអត់មកនិយាយប្រាប់យើងហួយអញនឹងធ្វើម៉េចប្រពន្ធអញចេះប្រពន្ធអញចុះអត់ទេតែវានិយាយម៉េចវានិយាយប្រាប់ធឹងថាបងពូកុំរវល់រឿងប្រពន្ធខ្ញុំប៉ុណ្ណឹងខ្ញុំចេះដោះស្រាយហើយបើអាប្រុសវាយ៉ាប់ហួយបងអើយប្រពន្ធខ្ញុំយ៉ាប់ហាវាមិនយ៉ាប់អាប្រពន្ធទេយ៉ាប់ប្រហែលនឹងហើយអញវិញហាអញប្រាប់ដាក់ឲ្យត្រង់កតុយមិនមែនធ្វើតែមកធ្វើគ្រប់មនុស្សទាំងអស់ឯងប្រពុតលោកប្រោសអាណាបយលបយលអាណាព្រឺរឹតព្រឺរឹតអាណាព្រឺស្អីព្រឺនឹងអាខ្លះប្រោះនឹងទ្រព្យសម្បត្តិឲ្យខ្លួនយើងមានមិនទៅបោះបានអញ្ចឹងអត់មានប្រែម៉ាស៊ីនទេអូខ្ញុំអង្វរនាងឲ្យស្ដាប់យូរអាចវាមីកមីកខ្លះវាមិនស៊ីអាធំអង្វរទេដូចនាងមួយនៅកូរ៉េប្តីឲ្យស្ដាប់គូត្រឹងឲ្យស្ដាប់មិនព្រមស្ដាប់មិនព្រមមិនព្រមមិនព្រម2 3ឆ្នាំជាប់ពាក្យហើយអាប្រុសខឹងលែងវលែងវលែងតេលែងអីទៅដល់តែលែងតេលែងអីទៅស្បតែស្ដាប់ដល់តែស្ដាប់យល់បងប្អូនគឺគិតតិចមើងកាលពីគេមវគួរអត់ស្ដាប់ឃើញទេដល់ពេលយើងឈប់មវទៅជាស្ដាប់ត្រង់នឹងដែលខ្ញុំនិយាយថាវាមិនមែនគួរតែមវគ្រប់តែពេលទេណាអាប្រុសនោះណាជួនកាលយើងអត់មវអានោះប្រុសដែរណាងាកមកស្ដាប់ដល់ពេលខ្ញុំសួរថាក្មួយដល់ពេលស្ដាប់ទៅស្រីហ្នឹងយល់យល់អាប្រុសលែងមកដល់លែងមកមកនិយាយមើលខ្ញុំពូខ្ញុំចង់ឲ្យពូនិយាយខ្ញុំថាក្មួយតន់យល់ទេពូតន់យល់ទេបើក្មួយយល់ក្មួយមិនមករកពូទេទី1រឿងរបស់ក្មួយម្នាក់ហ្នឹងពូដោះស្រាយរឿងប្រទេសជាតិធំណាស់បើអ្នកយល់អលីភីរឿងចឹងចឹងអត់រំខានពូទេទី1ចិត្តអ្នកយល់អលីភីមិនហាមិនអាចរំខានពូអញ្ចឹងឯងក្មួយគិតគិតទៅកំហុសខ្លួនឯងទៀតគ្រាន់តែបានចង់បានប្រុសមនុស្សម្នាក់ត្រឡប់ទៅវិញអូនក្មួយឯងមករំខានពេលពូអ្នកយល់អលីភីមិនអាចទេទី2បើអ្នកយល់អលីភីយល់អារម្មណ៍ពូពូនិយាយនឹងប្រហែល100ដងក្មួយបើតាក់តងស្អីពូនិយាយតែតាក់តងជាមួយនឹងអារម្មណ៍អារម្មណ៍ស្រឡាញ់អារម្មណ៍ស្អប់ពូអត់និយាយទេក្មួយកុំថាក្មួយអ្នកដតីកូនរបស់ពូក៏ពូអត់និយាយទេក្មួយឲ្យតែតាក់តងនឹងអារម្មណ៍ស្អប់ស្រឡាញ់ពូអត់និយាយទេទៅសួរប្រុសនឹងថាក្មួយក្មួយឯងស្រឡាញ់ស្រីនឹងទៀតអត់ហេពូខ្ញុំអស់ស្អីស្រឡាញ់ហើយអូអស់អស់ហើយអស់អស់ហើយ
គេដើម្បីពូគ្មានអញត្រូវតែចេះចេះចេះមកអារម្មណ៍ស្រឡាញ់ហ្នឹងកុំយករឿងពូហ្នឹងទៅសកត់គេណាវាមកវិញមកទៅរូបវិញណាអារម្មណ៍វាអត់មកទេពូអត់លេងអាក្បួនហ្នឹងទេរឿងអារម្មណ៍របស់គេមួយពូអត់និយាយទេក្មួយពូស្គាល់អារម្មណ៍ណាអត់ប្រើភាពជាម្ដាយជាពូទៅសកត់គេឲ្យត្រឡប់មកវិញឯក្មួយក្មួយកុំមកហៅពូទៅនិយាយរឿងហ្នឹងបើនិយាយថាណែពូគាត់មានកូនជាមួយខ្ញុំឥឡូវគាត់អត់ចិញ្ចឹមទេគាត់អត់មានការទទួលខុសត្រូវទេអូខេអាហ្នឹងពូនិយាយបាននិយាយបានពូទៅនិយាយមកប្រងណាក្មួយធ្វើជាមនុស្សណាក្មួយឯងទៅធ្វើចេះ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 ណាមិនឯងគិតប្រយ័ត្នណាទៅបើរឿងស្អីក្រៅពីការសម្រេចចិត្តពាក់ព័ន្ធជាមួយអារម្មណ៍ហ្នឹងណាគឺពូនិយាយបានបាននិយាយឲ្យ